ការគោរពអ្នកដតីមនុស្សយើងម្នាក់ម្នាក់រមែងត្រូវការអ្នកដតីដើម្បីទំនាក់ទំនងគ្នាព្រោះយើងមិនអាចរស់នៅម្នាក់ឯងបានទេក្នុងពេលដែលយើងមានជីវិតយើងតែងត្រូវការគ្នាទៅវិញទៅមកជានិច្ចការបើយើងចេះគោរពចេះស្រឡាញ់ចេះយកចិត្តទុកដាក់និងចេះឈឺឆ្អៅចំពោះអ្នកដតីនោះយើងពិតជាមានអារម្មណ៍រីករាយពីព្រោះយើងយល់ថាគ្មានអ្វីដែលប្រសើរជាងការធ្វើអំពើល្អនោះទេ1. ឥរិយាបថចំពោះអ្នកដតីក្នុងសមាគមដែលខ្វះអរិយធម៌បាតុភូតសង្គមអវិជ្ជមានតែងកើតមានចំពោះប្រជាពលរដ្ឋស្លូតត្រង់ទន់ខ្សោយបាតុភូតទាំងនោះមានដូចជាការគាបសង្កត់ការកេងប្រវ័ញ្ចលើប្រជាពលរដ្ឋឬលើមន្ត្រីរាជការពីសំណាក់អ្នកមានអំណាចដែលខ្វះសីលធម៌ទំនាស់រវាងអ្នកមាននិងអ្នកក្រទំនាស់តាក់ទងនឹងការខ្ចីបុលនិងការសងបំណុលតាមការកំណត់ការប្រាអំណាចដើម្បីបំពេញលើច្បាប់ប្រទេសការរំលោភបំពេញលើសិទ្ធិអ្នកដតីការប្រើហិង្សាបំពេញលើអ្នកដតីដើម្បីយកឈ្នះចាញ់អំពើពុករលួយនិងការសូកប៉ាន់ដូចជាការកេងប្រវ័ញ្ចទ្រព្យសម្បត្តិរដ្ឋមកធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនការប្រកាន់បពុនិយមការទទួលសំណុកដើម្បីប្រយោជន៍អ្វីមួយឥរិយាបថវិជ្ជមានទោះបីជាស្ថានភាពសេដ្ឋកិច្ចសង្គមយ៉ាងណាក៏ដោយក៏មនុស្សគ្រប់រូបត្រូវការថ្នាក់ថ្នមបីបាច់ថែរក្សាការជួយជ្រោមជ្រែងគ្នាទៅវិញទៅមកការចេះសម្ដែងឥរិយាបថរាក់ទាក់យោគយល់គ្នាគ្រាន់តែពាក្យសម្ដីធម្មតាឬស្នាមញញឹមរបស់យើងក៏អាចជាជំនួយដល់អ្នកមានបញ្ហាឲ្យមានអារម្មណ៍ធូរស្បើយមួយកម្រិតដែរការគោរពមនុស្សចាស់កូនក្មេងនិងមនុស្សពិការគឺបង្ហាញការយកចិត្តទុកដាក់ចំពោះជនពិការមនុស្សចាស់និងក្មេងៗជាតម្លៃសំខាន់សម្រាប់មនុស្សគ្រប់រូបមនុស្សចាស់ជារាម្នាក់ត្រូវគេចាត់ទុកជាពលរដ្ឋដ៏ឆ្នើមស្មើនឹងជីដូនជីតាខ្លួនពួកគាត់ទាំងនោះជាអ្នកមានបទពិសោធន៍ច្រើនទោះជាគាត់មិនមានស្នាដៃក៏ដោយការគោរពនិងការយកចិត្តទុកដាក់ចំពោះពួកគាត់ក៏ជំរុញឲ្យពួកគាត់មានភាពសប្បាយរីករាយបានដែរការគោរពចាស់ជរាអនុវត្តបាននៅគ្រប់ទីកន្លែងដូចជាក្នុងពិធីអ្វីមួយនិងនៅទីកន្លែងសាធារណៈឧទាហរណ៍ពេលយើងឃើញមនុស្សជរាឈរនៅក្នុងរថយន្តក្តីឬនៅទីណាក្តីហើយយើងអង្គុយយើងត្រូវផ្ដល់កន្លែងជូនគាត់ចំពោះអ្នកដែលមានជីវភាពក្រខ្សត់ឬមានឋានៈទាបជាងខ្លួនយើងត្រូវផ្ដល់ក្តីមេត្តាករុណានិងការគោរពស្មើស្មើគ្នាការគោរពសិទ្ធិអ្នកដទៃដោយមិនគិតពីសញ្ជាតិឋានៈឬតួនាទីក្នុងសង្គមជាគុណប្រយោជន៍ដ៏ថ្លៃថ្នូរមួយតម្លៃរបស់មនុស្សឥរិយាបថរបស់យើងខ្លះអាចធ្វើឲ្យអ្នកដទៃសប្បាយរីករាយប៉ុន្តែក៏អាចធ្វើឲ្យអ្នកដទៃទៀតមិនពេញចិត្តដែរយើងត្រូវចេះប្រមើលចិត្តអ្នកដតីនោះយើងនឹងក្លាយជាមនុស្សដែលជាទីរាប់អានរបស់អ្នកដតីនិងអាចបំបត្តិភាពរើសអើងក្នុងគ្រួសារនិងសហគមន៍ហើយនេះយើងត្រូវបង្កើតឥរិយាបថល្អល្អ
និងស្គាល់ខ្លួនឲ្យបានច្បាស់ដើម្បីក្លាយជាមនុស្សល្អនិងជាសមាជិកល្អរបស់គ្រួសារនិងសង្គមយើងយើងតែងតែធ្វើអ្វីមួយដោយការសម្រេចចិត្តចេញពីគំនិតរបស់យើងផ្ទាល់ផ្នត់គំនិតរបស់យើងឆ្លុះបញ្ចាំងឲ្យឃើញតាមរយៈអាកប្បកិរិយានិងការប្រព្រឹត្តរបស់យើងចំពោះអ្នកដទៃប្រសិនបើយើងមិនបានគិតពីមូលដ្ឋានតម្លៃរបស់យើងមុនស្ថានភាពមកដល់នោះទេសកម្មភាពរបស់យើងអាចនឹងមិនផ្ដល់លទ្ធផលល្អសម្រាប់ខ្លួនយើងឡើយសូមស្វាគមន៍បងប្អូនជាទីមេត្រីសូមចុចពីថា Subscribe ដើម្បីបានវីដេអូប្លែកៗថ្មីៗខាងក្រោយទៀតសូមអរគុណ។